ួយមិនដែរចេះខូចក៏មិនដែរស្អុយរត់លួយមកស្រុកគឺមានមួយសូមអូននាងកុំព្រួយបើសិនជាបានបងដូចជាបានក៏ជំនួយកូនជាពីរកូនជាបីកាលអីមកខឹមខឹមចឹងអញសួរឲ្យមួយបានសួរសួរពីរអ្នកហ្មងចង់និយាយថាហោថ្ងៃហ្នឹងគេចិត្តធ្វើអើងអញមែនអញមានអន់ថងណាអីមើលសោះអីមើលប្រហែលខែកាត់ម្ដងគាត់តែកាត់ស្រកចាញ់ហើយមិនខ្វែងពីមុនទេណាចឹងជូនឯងទៅកាត់សក់ទីចឹងតោះតោះអូខេកុំឡោស្រុកស្រែស្រុងស្រែ
ួលចិត្តបងចោះបងមិនក៏ហក់បោកប្រាស់អូនទេកំឡោះលួចបងមកស្រុកមកស្ទើរតែគ្មានមួយមិនដែរចេះខូចក៏មិនដែរស្អុយរលួយមកស្រុកគឺមានមួយសូមអូននាងកុំព្រួយបើសិនជាបានបងដូចជាបានក៏ជំនួយកូនជាពីរកូនជាបីសុំអូននាងកុំព្រួយបើសិនជាបាន